ចាសសូមអរគុណគ្រប់និងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងគណៈពេលនេះផងដែរខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាចាសដាក់អត្ថបទព័ត៌មាននេះគឺមានចំណងជើងថាសូមបងប្អូនប្រុងប្រយ័ត្នផងប៉ុស្តិ៍នគរបាលរដ្ឋបាលឈើទាលកំពុងជួយជញ្ជូនអីវ៉ាន់បងប្អូនប្រជាពលរដ្ឋដើម្បីស្វែងរកទីទួលសុវត្ថិភាពកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2019ផ្លូវ1571ចំណុចភូមិអន្ទ្រៈចិត្តផ្លូវទៅប្រាសាទចាប់បាណន់ចិត្តចំការតំពាំងបៃជូប៉ុស្តិ៍នគរបាលរដ្ឋបាលឈើទាលកំពុងតែជន់លិចស្រែចំការនិងផ្លូវលំចានិងលំនៅស្ថានមួយចំនួនសមត្ថកិច្ចកំពុងតែជួយជញ្ជូនអីវ៉ាន់និងប្រជាពលរដ្ឋទៅទីទួលសុវត្ថិភាពបើយោងតាមកណន័យ Facebook មួយដែលមានឈ្មោះថាភីទូស៊ីមចាបានរៀបរាប់ថាថ្ងៃទី17ខែ9 2019ផ្លូវ1571ចំណុចភូមិអន្ទ្រៈចិត្តផ្លូវទៅប្រាសាទបាណន់ចិត្តចំការតំពាំងបៃជូប៉ុស្តិ៍នគរបាលរដ្ឋបាលឈើទាលសូមជម្រាបជូនដល់ប្រជាជនដែលរស់នៅក្នុងឃុំឈើទាលទាំង15ភូមិចាឲ្យបានជ្រាបថាថ្មីថ្មីនេះទឹកស្ទឹងសង្កែមានការកើនឡើងខ្លាំងបណ្ដាលឲ្យមានការលិចស្រែចំការនិងផ្លូវលំចានិងលំនៅស្ថានមួយចំនួនអាស្រ័យដូចបានជម្រាបជូនខាងលើសូមប្រជាពលរដ្ឋទាំងអស់ដែលចាមានលំនៅឋាននៅក្បែរមាត់ស្ទឹងសង្កែដែលស្ថិតនៅឃុំឈើទាលមេត្តាមានការប្រុងប្រយ័ត្នចាដូចជាការឆ្លងកាត់ចាគឺការឆ្លងចរន្តអគិសនីបណ្ដាលឲ្យឆក់ដោយជាយថាហេតុសត្វចាសត្វមានពឹសក៏បណ្ដាលឲ្យក្មេងតូចៗលេងទឹកនិងទុកឲ្យនៅចាម្នាក់ឯងជៀសវាងជួបគ្រោះថ្នាក់ដោយជាយថាហេតុចាលេខទូរស័ព្ទសមត្ថកិច្ចលោកអធិការចា012 51 8931នាយរងប៉ុស095 28 28 99នាយរងប៉ុស្តិ៍មួយទៀតចាំមួយខ្សែទៀត092 26 40 40អាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមបងប្អូនចាទាំងអស់គ្នាមានការប្រុងប្រយ័ត្នជាពិសេសគឺក្មេងៗបងប្អូនត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចានិងស្វែងរកទីទួលសុវត្ថិភាពចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្តន័យខ្លឹមសារនៃព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនចាដែលតកតងចានិងប៉ុស្តិ៍នគរបាលចារដ្ឋបាលឈើទាលកំពុងជួយជញ្ជូនអីវ៉ាន់បងប្អូនប្រជាពលរដ្ឋដើម្បីស្វែងរកទីទួលសុវត្ថិភាពចានៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងផងដែរចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាមុននឹងបញ្ចប់ព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូនជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរចាសូមអរគុណនិងសូមគោរពលា